Good morning បងប្អូនប្រិយមិត្តប្រុសស្ផតពេលនេះស្មាននេះគឺថ្ងៃទី10បាទនៃទីប្រខ្ញុំនៅក្នុងប្រទេសថៃហើយឥឡូវខ្ញុំនៅfloating village ក្នុងប្រទេសថៃហើយនៅទីនេះគឺមមាញឹកមែនទែនបាទឥឡូវនេះខ្ញុំចាប់ដើមដិតយករូបភាពនៅកន្លែងនេះជូនបងប្អូនទាំងអស់គ្នាអញ្ចឹងតាមដានបងប្អូនគឺថាស្ទេចចរាចរណ៍មែនទេក្នុង Chiang village នេះ